ពិសេសមែនទែននៅសាសនបត្តិដ៏អស្ចារ្យពេញហួតគឺមានក្រុមហ៊ុនកសិកម្មអន្តរជាតិចំនួន2បានចាប់ដៃគ្នានាំចូលផលិតផលកសិកម្មមកកម្ពុជាហើយតើផលិតផលកសិកម្មដែលបង្ហាញថ្ងៃនេះល្អយ៉ាងណាសម្រាប់វិស័យកសិកម្មនៅកម្ពុជាតោះចូលទៅមើលខាងក្នុងជាមួយខ្ញុំទាំងអស់គ្នាក្នុងកម្មវិធីសម្ពោធភាពជាដៃគូសហការគ្នារវាងក្រុមហ៊ុន G Planter ជាមួយនឹងក្រុមហ៊ុន Corteva គឺពិតជាធំមែនទែនដែលមានការចូលរួមពីអតិថិជនសំខាន់ៗជាច្រើនហើយជាពិសេសនៅក្នុងកម្មវិធីមួយនេះក៏មានការចូលរួមពីលោកបណ្ឌិតម៉ុកសឿនអគ្គនាយករងនៃអគ្គនាយកដ្ឋានកសិកម្មក្រោមក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទតែកសិកម្មគឺក៏បានមានការគ្រប់គ្រងដល់អ្នកវិនិយោគបាទជាពិសេសគឺការវិនិយោគលើការគ្រប់គ្រងជាតិចូលកសិកម្មមានជីកសិកម្មថ្នាំកសិកម្មពូជដំណាំ Double future in agriculture it will require us to increase trust stakeholders and customers Dr. Mark Sung the Deputy Director General of General Directorate Agriculture Ministry of Agriculture Forestry and Fisheries អសកម្មគ្នារវាងក្រុមហ៊ុនទាំងពីរនេះគឺពិតជាល្អសម្រាប់វិស័យកសិកម្មនៅកម្ពុជាដោយសារតែសុទ្ធសឹងតែជាក្រុមហ៊ុនធំធំដោយក្នុងនោះក្រុមហ៊ុន G Planter គឺជាក្រុមហ៊ុនមួយដែលរីកចម្រើនយ៉ាងខ្លាំងមានមូលដ្ឋាននៅប្រទេសម៉ាឡេស៊ីគឺជាក្រុមហ៊ុនដែលផ្ដល់សេវាកម្មកសិកម្មនិងដំណោះស្រាយក្នុងការគ្រប់គ្រងដំណាំសម្រាប់ឧស្សាហកម្មកសិកម្មក្រុមហ៊ុននេះមានបទពិសោធន៍រយៈពេលប្រមាណ20ឆ្នាំដោយបានបង្កើតឡើងនៅឆ្នាំ2004ដោយក្រុមអ្នកជំនាញកសិកម្មដែលមានបទពិសោធន៍ធ្វើការជាច្រើនឲ្យក្រុមហ៊ុន DuPont Agricultural ដែលឡាយក្រុមហ៊ុន Corteva គឺជាក្រុមហ៊ុនកសិកម្មលំដាប់ពិភពលោកដែលតែងតែឈានមុខគេនៅក្នុងការរុករកនៅផលិតផលថ្នាំគីមីនិងពូជនិងបច្ចេកវិទ្យាថ្មីៗជានិច្ចបេសកកម្មរបស់ក្រុមហ៊ុនគឺលើកកម្ពស់ជីវភាពរស់នៅរបស់កសិករនិងសហគមន៍ទូទាំងពិភពលោកក្រុមហ៊ុននេះមានទីតាំងនៅសហរដ្ឋអាមេរិកហើយបច្ចុប្បន្ន G Planter បានសហការគ្នាជាមួយនឹង Corteva Agri Science ដើម្បីចែកចាយផលិតផលថ្នាំកសិកម្មនៅក្នុងប្រទេសម៉ាឡេស៊ីឥណ្ឌូនេស៊ីនិងកម្ពុជាដើម្បីបងប្អូនស្វែងយល់កាន់តែច្បាស់ពីផលិតផលថ្នាំកសិកម្មដែលមាននៅក្នុងកម្មវិធីមួយនេះតោះទៅជួបជាមួយនឹងអ្នកជំនាញទាំងអស់គ្នាជាសួរបងបាទបាទដោយសារតែបងជាអ្នកជំនាញដែលបានដឹងអំពីផលិតផលថ្មីនៅក្នុងថ្ងៃនេះអញ្ចឹងចង់ដឹងថាតើយើងមានតាំងបង្ហាញផលិតផលទាំងអស់ប្រមាណមុខដែរហើយផលិតផលថ្មីមានប្រមាណមុខដែរបាទហ្នឹងហើយអញ្ចឹងតាក់ទងជាមួយនឹងក្រាំងក្រុមហ៊ុន G Planter របស់យើងថ្ងៃនេះគឺសហការជាមួយនឹងក្រាំងខាងក្រុមហ៊ុនCorteva យើងមានតាក់ទងនឹងការបង្ហាញទៅផលិតផល6មុខប៉ុន្តែគាត់ថាយើងមានផលិតផលចាស់ចំនួន3មុខហើយនឹងផលិតផលថ្មីចំនួន3មុខអញ្ចឹងណាតើតើមួយផលិតផលចាស់របស់យើងគឺមានប្រភេទ3មុខគឺទី1គឺថ្នាំស្មៅសេវឡូទី2គឺប្រភេទថ្នាំមៀចបេសឡុនហើយនឹងប្រភេទទី3គឺរ៉ាយ៉ងដែលជំនាញប្រភេទ Trip ហើយនឹងសម្បាលនៅលើស្វាយអញ្ចឹងណាហើយនឹងលើចន្ទទីហើយចំណែកថ្ងៃនេះដែរក៏យើងមានលាញ់តើតើផលិតផលថ្មី3មុខដែរទី1គឺតើតើជាមួយនឹងពេជ្រស៊ីជំនាញប្រភេទថ្នាំតកៅនៅលើតកៅក្នុងស្រែហើយនឹងប្រភេទកណ្ដែកដែលអាចកម្ចាត់ប្រភេទតកៅវងតកៅមូស្លឹកហើយនឹងតកៅស៊ីរំដៅផងដែរអញ្ចឹងណាហើយនឹងទី2ទៀតគឺ Novisit Novisit គឺជំនាញរបស់វាគឺការកម្ចាត់ស្មៅចង្រៃនៅក្នុងស្រែដែលធ្វើឲ្យទិន្នផលវាគឺមានការកើនឡើងហើយតើតើមួយ Novisit នេះដែរគឺវាកម្ចាត់ស្មៅអត់មានជំរើសក្នុងស្រែទេគឺអាចកម្ចាត់ស្មៅគ្រប់ប្រភេទក្នុងស្រែហើយចំណែកតើតើមួយផលិតផលទី3របស់យើងវិញគឺប្រភេទ Bim គឺប្រភេទថ្នាំជំងឺបន្លាស់នៅលើស្រូវអាចនៅលើចង្កំកកគូអាចនៅលើដើមហើយនឹងលើស្លឹក
លើដំណងស្រុកជាដើមចឹងហ្នឹងហើយយើងមាន3មុខហ្នឹងខ្ញុំចាប់អារម្មណ៍តាក់ទងជាមួយនឹងផលិតផលថ្មីទាំង3ថាតើវាមានគុណសម្បត្តិបែបណាដែរទៅដល់វិស័យកសិកម្មនៅស្រុកខ្មែរយើងបងបានហ្នឹងហើយអញ្ចឹងតាក់ទងជាមួយនឹង Novisit គឺរាល់ថ្ងៃហ្នឹងគឺតាក់ទងជាមួយនឹងការកម្ចាត់ស្មៅក្នុងស្រែគឺវាមានផលវិបាកយ៉ាងខ្លាំងអញ្ចឹងតាក់ទងជាមួយ Novisit របស់យើងគឺវាមានជំនាញពិសេសមួយដែលអាចកម្ចាត់ស្មៅក្នុងស្រែបានយ៉ាងឆាប់រហ័សហើយបានល្អទៀតដោយយើងទៅតាក់ទងជាមួយនឹងការប្រើប្រាស់គឺចាប់ពេលរយៈពេលពី5ថ្ងៃទៅ8ថ្ងៃគឺយើងបាញ់ទៅគឺស្មៅគឺងាប់តាមហ្នឹងអញ្ចឹងណាហ្នឹងហើយហើយចំណាយតាក់ទងមួយពីស៊ីវិញគឺជំនាញកម្ចាត់ដង្កូវក្នុងស្រែហើយគឺវាអាចតាក់ទងជាមួយនឹងការកម្ចាត់ហ្នឹងដែរគឺវាអាចការពារបានយូរផងដែរចន្លោះពីពេលពី10ថ្ងៃដល់15ថ្ងៃតាមហ្នឹងហើយវាអាចកម្ចាត់ប្រភេទដង្កូវដែលឆ្នាំផ្សេងផ្សេងនៅក្នុងក្រុមហ៊ុនផ្សេងផ្សេងគឺពិបាកក្នុងការកម្ចាត់ដោយសារឆ្នាំពីស៊ីរបស់យើងនេះគឺប្រភេទឆ្នាំជំរាបដូច្នេះកម្មវិធីមួយនេះគឺពិតជាធំអស្ចារ្យមែនទែនហើយចំពោះបងប្អូនដែលចាប់អារម្មណ៍តាក់ទងជាមួយនឹងផលិតផលនិងព័ត៌មានផ្សេងផ្សេងអាចទំនាក់ទំនងទៅកាន់លេខទូរស័ព្ទដែលមាននៅលើវីដេអូមួយនេះ